ជំរាបសួរពុកម៉ែអំពុមីងទូទាំងពិភពលោកសាជាថ្មីជួបជាមួយនឹងស្រីមរតកម្រពីប្រទេសចលងហ្វីលីពីនពីថៃឡែនពីទឹកដីថៃឡែនតាមពិតអត់ត្រូវបានឡាយទេតែដោយសារការបារម្ភពីអ្នកទាំងអស់គ្នាដែលជាមហាគ្រួសារជាទីស្រឡាញ់ទាំងអស់គ្នាមានការបារម្ភអញ្ចឹងហើយសូមឡាយបន្តិចចុះណាកុំឲ្យមានការបារម្ភចំពោះខ្ញុំដែលអ្នកទាំងអស់គ្នាបានដំណឹងអរគុណធំធំអូខេអូខេសួស្តីបងបងអូខេអូខេអធីណាបងណាត់ក្រឡាចបងយុទ្ធរាជអាស្រីខ្មែរកែខ្ញុំស្រៀងអ្នកមីងអូអរគុណអ្នកទាំងអស់គ្នាខ្ញុំមានទេសាវបញ្ញាកូនខ្មែរខ្ញុំសានខ្ញុំសួរបងស្រីស្អាតអរគុណអូនកូនសោកសុនណៃហងរធិលៈគង់សារិនអរគុណបងប្អូនទីសានទាំងអស់គ្នាអរគុណអរគុណបងមិនទៅគេទៅបងតែមានមានចៃអរគុណបងម៉ាប់ម៉ាប់ហឺហឺផៃសៀងអសរថាអរណាត់ឡូជំរាបសួរបងចាអរគុណអូនអរគុណដែរណាអរគុណអរគុណមួយដុំទាំងអស់គ្នាជាទីស្រឡាញ់អូខេបងសុខាបាត់យូរនឹងណាបងស្រីអរគុណជាឡានប៉ាកង់អូបងបាត់អូនឯងយូរអូនឯងសុខសប្បាយអត់អរគុណណាជាឡានប៉ាកង់ជំរាបសួរបងអូខេអត់សាយដេវីតឡាប់ចេនីហ៊ីមនេនីខ្ញុំចង់ប្រាប់ថាខ្ញុំបានដល់ប្រទេសថៃតាំងពីពេលជប់មិញដល់ប្រទេសថៃម៉ោង10ជាងគឺដោយសុវត្ថិភាពអូខេវិញអេសធៀងហើយ beautiful អរគុណបងអូខេចេនីហ៊ីមហេឡូអូនត្រៃចាស់សុស្ដីបងអេសីពេញបានអរគុណសានមិញហងជំរាបសួរអាចារ្យចាអរគុណវណ្ណសាផាត់ថៃសុស្ដីបងស្រីចាសុស្ដីសនច្រន្ទេតបងឆេងជំរាបសួរបងចាអរគុណអូនអរគុណបងមនុស្សទេបញ្ញាកូនខ្មែរភីស្រីរស់តាខនស្ពតសុស្ដីបងពីខ្មែរផងអរគុណអូនយើងជួបគ្នានៅខ្មែរឆាប់ៗភ្លឺភ្លើនបើសុខចៃជប់យើងមានមកដល់ថៃហើយនៅចែកដល់ទាំងពីយប់មិញមែនបងអរគុណច្រើនណារ៉ាត់បានសុស្ដីអ្នកគ្រូអូខេនារីពេលសុស្ដីអ្នកមីងយិនលោកសុស្ដីអបអនស្អីនៅថៃមែនហ្នឹងចាអរគុណបងសុខសប្បាយទេបងស្រីបានចាអូខេបងសុខអរគុណច្រើនយើងគេសុខគេមូនឹកណាស់អេក្មួយស្រីអរគុណច្រើនអ្នកមីងមួយកថាអ្នកទាំងអស់គ្នាពូអ្នកមីងបងប្អូនជាទីស្រឡាញ់បារម្ភហើយនឹកអញ្ចឹងក៏មួយកថាតាមពិតជីឡានមិញពុលកថាចង់ចម្រាតែនឹកឃើញអត់ទេសូមឲ្យអ្នកទាំងអស់គ្នាឃើញមុខតិចចុះកុំឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថានឹកដូចខ្ញុំនឹកអ្នកទាំងអស់គ្នាដែរអូខេជិះសុខសុស្ដីចាអរគុណសុខវិល័យណាដោសុខសប្បាយតាមងសុខណាប់ណាប់ហើយណាប់សិនមិញបងចាំមើលអត់ឃើញសម្ញអូនឡើងជិះយន្តហោះចេញហិមជួយលោកជារេតសេសអាកេតសាំស្លេបអរគុណបងអនុពន្ធសុខឡៃហេងអរគុណចតានារីពេជ្រជួយស្ដីមួយស្រីលក្ខណាសុខសប្បាយជាទេសុខនៅមានសុខអរគុណច្រើនសុខធីតាសុខស្ដីមួយចាសុខស្ដីមានដែរសុខគេមអរគុណភឿភ្លើនជួយស្ដីលក្ខណាសុខសប្បាយទេសុខបងសុខតានកំសាន្តថ្ងៃនេះមុខធម្មជាតិមែនអូនថ្ងៃនេះដើរចុះដើរឡើងដល់ចឹងទៅវាអស់ហើយអស់ម៉ាក់ខ្ជិលអស់អីអលីងហើយឥឡូវវាចាញ់ឲ្យជាប់មកអូខេបងសុខិនទេអរគុណវត្តជ័យអរគុណត្រីគីមេអរគុណកងសុខសាន្តអរគុណនៅថ្ងៃនេះខ្ញុំមានប្រធានបទរបស់ខ្ញុំគឺពីនេះពីនោះណាពេលខ្ញុំលើកទី1របស់ខ្ញុំដែលបានមកដល់ទឹកដីថៃបើសុខចៃរឿងប្រកដីម៉ាប់ម៉ាប់ស្មានតែអូនឡាយលើយន្តហោះអត់ទេបងឡាយអីកើតយន្តហោះឡើងលើយន្តហោះហើយគឺដាច់ Wi-Fi ហើយគេគិតអកុងសសានហើយណប់អរគុណចៃគីមេងនឹកនឹកនឹកណាស់បងអរគុណកុងសសានអរគុណបើសុខចៃរឿងប្រកដីសុស្ដីអតឡាសុស្ដីអូនបងស្រីដែលមានសុស្ដីបានសាក់មើលមុខ
đôi ớt cầm lăng ớt ngồi ngay nước đa bằng ngày là tới bàn dù lúc bàn đang rừng tràn đai rừng bông bồn không ai dương này còn phước căng như là một cái khai hoang là dương đang bị rắm là bạc cọt đang bị cột cà là bạc cọt ấy chẳng á hay ngày nay nhung cái thác cả đá về tu bây giờ chụp không ai nẹp xem xem này cài bọc phòn đôi chân trong nhị than này cài bị quạt chứ chỉ nhẹ đại châu không lại chân là sầm phòn bao sầu chiết được coi chỉ là chân là sầm phòn bao khang cầm bông bồn chỉ phù lạc co cả đời phân tay bên đông quạt này sạc quạt cứ không ai được gì về để dương đa chụp quạt dương sang là quạt thay về để dương nhị dây không ai có nhị dây không ai đại dương hơi dương cả sầu quạt chỉ được sầu quạt đó thà ta bông bông được coi bông bồn được ngọc nhị nông niêm chỉ không ai ta cần mình tai sầm đập ngày buồn nè khác có bệnh chân dụng bao thà khi mình toàn cho bạc tê nè khác đại quạt bàn đằng ta tai quạt châu tạm na thở từ mùi nè na ấy chẳng á nè khá tiên dương cơ thà quạt ở đắng là phù ấy quạt ở miền cả một cỏ tái cơ thà điều khi dương còn vậy khi thà nhầm su quạt nhầm ná su quạt ở đặc quạt ở khmai nhầm su thà ta ca sầm lại chơi được bóng bóng khmai nơi khai thì còn buôn bạch nà đây là tới khi dương còn thật lời đây bóng khi dùng được đau mười nhóm nước còn thật là quạt miền man mới quạt miền tê tái quạt lời tộp nè đại quạt chỉ khmai để chơi bộ lực co được co chơi bộ lực hàng bộ lực càng nhiều lắm cơ thắng khi mưa ta khi đăng ta ngày buồn nó còn đăng ta nhưng ta ok mà xin chị nè tập áp đăng nhưng quan trọng là các sự bài chặt đó trầm trồ được bao nhiêu không niềm gì chỉ không ai quan nhưng quan nhưng bắt tay nhưng cái thằng quan và hai chị mà non tiếng nhóm này nhưng cái thằng quan bị đồn không ai được khi chẳng quan miên chăm tệ được chẳng ai chẳng ngày phải buồn nên nhưng cái thằng tôi bây giờ quan mi đại chân là sầm quan được không nông cả nắp quan mi đại chân là sầm quan được không nông cầm polo co cầm co được bao nhiêu cái đó tay không niềm quan chim cho chỉ không ai quan nông miên các sự bài chặt đó trầm trồ mũi cứ quan đang châu luôn cho mọi người khai thì được muốn bây giờ cả mẹ nói ở cần một văn xã một đời không lặng ở mẹ bằng ông trai sắc uy lại hè ở cần vì là chị ta ở cần giờ là xem chúng ta là chút đầy một trái chút đầy ở lành lại một trái tôi đầy miên ở cần một lạnh còn ông vẫn là đợt miss you so much ở cần đầy miên ở cần trên cái mình ngày nay em trong phòng bóng bóng đá bóng ăn đăng thạc thì lụa thần á từ bị lần nghỉ đăng đá dịp lan lan màu lắm á The Chose Red Eleven màn tình màn bay bay năng chẳng nha trong nổ chất trong khán viên trong nổ chất bóng như vậy bếp thiếp này phiếp khóc này bởi tế Philippines năng bởi tế Thái hay đại vậy nhưng trong bếp thiếp khóc này phiếp khóc này bởi tế Philippines năng bởi tế Thái khó trăng mà có trong tay bà tế Thái à hà xem xem dương cái lấy tới cứ bị xem nâng bà tế Khmer chẳng ca chùm rơ này ca trong nhằm rồi bà dương cứ cái lấy tới khuyên là trong bà nhằm bánh tay bà tế Philippines mình mến thà bà tế kì ọt chân ngắn nhé xâm rạp dương dương ọt chê mà hô kê dương ọt chân ngắn xâm rạp khi dương đại trị Khmer tại trường lọc liền nè xâm rạp kê cứ chân ngắn mà hô bà tế kê xâm rạp bà chê bà rạp kê chương mùi rồi liền nè chẳng á khóc nghe trăng năng nghe bàn tay dương anh nhà mang ra bàn tay bàn nước thay ní khó ăn mà hộp á cái lấy tên năng của trong sọ tăng mọt nè chế men mòn ôi mẹ rõm tất nhiên nè bàn tay bàn này dễ bị sạch vật thịp nhưng bàn toàn năng thay nơi thay nơi vật thịp bàn ná tế phục nhóm tụp đoàn thay đập bông tìm mùi tìm bì nè bàn tay bàn xâm rạp nhóm nơi Philippines cứ nhóm quam trọc nhóm bình chất nơi bàn tay Philippines ấy nhóm á chỉ bật nhóm hôn ăn toàn chăm sóc con công tác xa nơi khai nát thay ú mình đang thạc khai nát khai này tê rồi nãy đầu chẳng ban khơi bay như bay nhiệt ngã ở cần bay bay cột màn niên mùi đặc nát chắc đây là mình ở cần trai lục bộ ở cần của mình sẽ khen chấp kế nạp bay làm bay sau gặp hiệp tìm chạy nằm lá chập chập này ở cần bao ngày đây tay và hai chữ thử ở mùi sầm lạnh có trả lại tí cơn mưa nằm rườn mùi cười rung chăm có cho lại ai mình đang thầm mình ở cái lắng á chăm cười cho cười từ lạnh ớt ok nhưng sợ ở con phô lì nguyên ở con uncle what hello bọn nhưng sợ hai Christine Chang con bọn ở con ở nơi sợ chăm có sao mai tiệm ba đôi chị ăn cầm lăng nát mới tận tao ăn cầm lăng phong ăn là người phong vì luôn cứ buồn lan phong có tay nhưng trong tập đá nè ở quân nơi cái đây bà rom robot vua sát mai tụng khi lục pu nè mình mong muốn chị đi sài gòn được nè nhà vậy được nhom chân mà chụp nơi ngày nay cứ nhom chân phải làm nó quân này tụng khi nơi cá thịt kia rồi bỏ nhà tụng khi nơi chụp nhom khi nhom miếng làm tắc nhom sờ bài chết à
ហើយក៏ខ្ញុំផ្ដល់កម្លាំងចិត្តដល់អ្នកដែលហ៊ានចូលរួមនៅអ្វីដែលជាការសម្ដែងចិត្តត្រឹមត្រូវនៅថ្ងៃទី9វិច្ឆិកាទាំងអស់គ្នាដែរខ្ញុំផ្ដល់កម្លាំងចិត្តដល់អ្នកទាំងអស់គ្នាដែលមានការសម្ដែងចិត្តត្រូវសម្រាប់អនាគតប្រទេសជាតិរបស់យើងហើយនិងអនាគតកូនចៅជំនាន់ក្រោយរបស់យើងទាំងអស់គ្នាស្រឡាញ់អ្នកទាំងអស់គ្នាក្នុងនាមបេះដូងជាខ្មែរមិនមែនស្រឡាញ់អ្នកទាំងអស់គ្នាក្នុងនាមអ្នកទាំងអស់គ្នាជាអ្នកមានទ្រព្យទេមិនមែនស្រឡាញ់អ្នកទាំងអស់គ្នាក្នុងនាមអ្នកទាំងអស់គ្នាគឺជាសិទ្ធិទេមិនមែនស្រឡាញ់អ្នកទាំងអស់គ្នាក្នុងនាមអ្នកទាំងអស់គ្នាគឺជាឋានៈដឹកនាំទេខ្ញុំនិយាយបច្ចុប្បន្នស្រឡាញ់ក្នុងនាមអ្នកទាំងអស់គ្នាមានឈាមជ័រមានមនសិការជាតិមានភាពស្មោះត្រង់មានបេះដូងជាកូនខ្មែរដូចគ្នាក្តីស្រឡាញ់របស់ខ្ញុំគឺចែកឲ្យបងប្អូនគ្រួសារខ្មែរគ្រប់លំដាប់ថ្នាក់អត់រើសអើងទេណាខ្ញុំនិយាយឲ្យច្បាស់ណាអូខេយ៉ាងក៏ជុំបងនៅណាបងនៅថៃតែបងអត់ស្គាល់ទីតាំងទេ sorry ណាព្រោះបើនៅហ្វីលីពីនអាចប្រាប់បានថាឯងនៅទីតាំងនេះតាំងនេះព្រោះស្គាល់ហើយតែនៅនេះតិចច្រឡំគេយកទៅទុកចោលឯងដឹងតែយំស្វាហើយព្រោះអត់ស្គាល់ឯងលើកទី1លើកទី1ឯងលើកដំបូងខ្ញុំទៅឡាដល់ផ្ទះ live ភ្លាមហ្មងបងបងក៏ថាមិនចង់ឡើយតែនឹងឃើញបងបងអ្នកមីងកពូនឹងគាត់បារម្ភពីសុខភាពអញ្ចឹងឲ្យគាត់ឃើញមុខបន្តិចកុំឲ្យគាត់ណឹកពេកបាត់គាត់ថាបាត់ចៃមកអត់គម្របនឹងគាត់អត់សុខអញ្ចឹងណាខ្ញុំសង្កេតបងអាក្រុងខៃអាបងឆាងបងខ្ញុំលើថាភិកទីខាងថៃបើកផ្លូវគ្នាហើយអូខេ no problem ចង់មកថាមានអីទៀតទេជុកជ័យបនសាខ្ញុំស្រឡាញ់ខ្មែរដែលស្នេហាជាតិអរគុណបងស្រឡាញ់មាតុភូមិហើយក្មួយលក្ខណាចាសុស្ដីលពូអរគុណច្រើនជីវិតនេះថ្មីនេះក្តីសង្ឃឹមសុស្ដីអូនចាននីសន្តនា hello ចាសួស្តីបងមីកុងរូបាជីវិតថៃនៅក្រេសខឹមខាងថៃបើកភ្លើងខៀវហើយបងហើយចុះខាងថៃបើកភ្លើងខៀវហើយចុះបងប្អូនគ្រួសារខ្មែរនៅប្រទេសថៃមានបើកបេះដូងហើយនៅហ៎ឥឡូវខាងថៃគេបើកភ្លើងខៀវឲ្យយើងហើយចុះយើងក្នុងនាមយើងជាកូនខ្មែរដែលរស់នៅប្រទេសថៃតើយើងកំពុងតែបើកបេះដូងថាតើយើងបេះដូងយើងត្រូវទទួលអីគឺទទួលកតាបកិច្ចមែនទេតែយើងត្រៀមបើកហើយមានបើកហើយនៅឥឡូវថៃគេបើកអីថៃជាសះដតីទេតែគេបើកបេះគេបើកភ្លើងខៀវចុះយើងហ៊ានបើកភ្លើងខៀវឲ្យបេះដូងខ្លួនឯងអត់ឥឡូវបើបើកភ្លើងខៀវឲ្យខ្លួនឯងមិនន័យថាសម្រាប់ចិត្តដល់ត្រឹមត្រូវមួយនៅក្នុងត្រកូលដៅមែនទេអូខេអូខេចាំមើលថ្ងៃលេខតើអូនមកអត់ថ្ងៃ9ហាបើខ្ញុំមកដល់ថៃហើយរឿងអីដែលខ្ញុំអត់ទៅខ្មែរឥឡូវសួរតិចមើលបងប្អូនណាបើខ្ញុំអត់ចេញពីហ្វីលីពីនខ្ញុំក៏ហៅបងប្អូនថាខ្ញុំអូគាត់ថាថតនៅលើរូបយន្តហោះអីលេងអាហ្នឹងអូខេអាហ្នឹងថាខ្ញុំបោកខ្លះតែខ្ញុំមកដល់ថៃអីតើខ្ញុំប្រាប់ថាអារម្មណ៍ភ័យខ្លាចរបស់ខ្ញុំអត់មានទេជម្រាបណាទីថៃខ្ញុំភ័យខ្លាចដោយសារខ្ញុំមិនហ៊ានចូលទៅថ្ងៃទី9ទេអត់ទេខ្ញុំខ្លាចអត់បានចូលរួមតែប៉ុណ្ណោះឯងព្រោះថ្ងៃទី9នេះណាគឺកក្រៅពិភពលោកហើយអ្នកដែលបានចូលរួមខ្ញុំជឿថាអ្នកនោះនឹងសោកស្ដាយការសម្រេចចិត្តខុសនឹងសោកស្ដាយអស់មួយជីវិតនឹងមានវិបដិសារីគាត់ប្រាប់ឯណាអញ្ចឹងបើអ្នកណាអាចគិតថាអីចិត្តដល់ថ្ងៃបើទិញសពតយន្តហោះតាន់អូខេអូខេទិញមកបងបងអាមេរិកអូស្ត្រាលីញូហ្សេឡង់ឬក៏នៅប្រទេសណាក្រៅក្រៅដែលដំបូងសម្រេចចិត្តថាមិនមកតែឥឡូវអាចសម្រេចចិត្តតាន់ពេលវេលាណាពួកអាចនៅពេលវេលាតាន់អញ្ចឹងណាខ្ញុំចាំពេលហើយបានមកបន្តែគិតថាបងបងខ្លះគាត់គិតជាប់ការងារដែលមិនអាចមកបានគាត់ជួយឧបត្ថម្ភតាមថាវិការតាមគណៈបាយអញ្ចឹងទៅតែសប្បាយប្រយ័ត្នអត់បានសប្បាយដូចខ្ញុំមើលគ្រាន់តែខ្ញុំមកដល់ថៃមានអារម្មណ៍ថារំភើបបាត់ហើយគ្រាន់ជួបបងប្អូនគ្រួសារខ្មែរយើងខ្ញុំមានអារម្មណ៍ថាដូចពេលដែលយើងកំពុងតែរៀបចំត្រៀមក្បួនហែកគណៈបាក់ទ្រង់ទ្រីខ្នាតយ៉ាងអញ្ចឹងណាគាត់មកជួបខ្ញុំមានអារម្មណ៍រំភើបបាត់ហើយនឹងអត់មានអារម្មណ៍ថាអូទៅយើងប្រឈមកับភ្លើងកណ្ដុងអីអត់មានសោះហ្មងណាអញ្ចឹងបានខ្ញុំប្រាប់បញ្ញត្តិស្ដាយក្រោយអូខេសុភ័ក្រព្រេសទិនជេងអាគាត់ morning say how are you សុកបងតែវាគ្រាន់ណាពូឡាំតិចតួចសំណាងសេងសុស្ដីខ្ញុំសេងបងរត់ស្មាតសុស្ដីអបងអាសារិនជេមនហេងឡាយអ៊ីនសុខេងអាផៃសុផាចាន់ស្រីរត់សុស្ដីអូនហើយថែនថែនចិត្តដល់ថ្ងៃហើយបងស្រីអរគុណអូខេមុំជេរីអាចាន់ធីរាស្រីមុំសំសេម៉ៅអសុស្ដីបងស្រីបងដឹងហើយបងអរគុណចេញឡាយនៅតែ12ថ្ងៃទៀតទេអូខេយេសចេសចាន់ពីថាអស្រីស្នំជិនស្រីសុស្ដីបងមីនមីនលោកតារាសុស្ដីបងស្រីចាសុស្ដីបងអ្នកគ្នាដែរបងលេងស្រីហៃអូនសុស្ដីបងវណ្ណរិនពុទ្ធសុស្ដីលពូសុខហេងមន្ត្រីយ៉ាងណាដែរ
ហើយបងទៅដល់ថៃអូ happy គាត់តែអញ្ចឹងពេលដែលខ្ញុំចុះជន់ហោះមកដល់នៅក្នុងអតលានជន់ហោះប្រទេសថៃណាពេលដែលយើងចុះមកគឺគេធម្មតាគេឲ្យយើងបពេញហីបពេញលិខិតមួយថាយើងចូលរួមមកប្រទេសគេហ្នឹងមកធ្វើអីណាហើយយើងស្នាក់នៅណាហើយយើងមានតវីសាមានអីអត់គេសួរនាំអញ្ចឹងហីប៉ុន្តែដល់ពេលខ្ញុំវាអត់ចេះអង់គ្លេសអត់ចេះសរសេរទាំងថៃអញ្ចឹងទៅ translate ក៏អត់ចេះទូរស័ព្ទអត់ចេះអត់ដឹងបើ wifi ណា wifi គេគេជាអសរថៃអូវល់មកពេញហ្នឹងប៉ុន្តែគ្រាន់ថាយើងបានមួយបានមន្ត្រីអន្តោប្រវេសន៍របស់គេដែលជនជាតិថៃស្រីហ្នឹងណាគឺគាត់ល្អគឺគាត់បានរាក់ទាក់យើងហើយពេលដែលគាត់ឃើញប៉ាសពតយើងកម្ពុជាគេថាកម្ពុជាដល់ហើយដបងលាន់គាត់ឃើញប៉ាសពតកម្ពុជាមន្ត្រីអន្តោប្រវេសន៍គេមករួមយើង 3-4 នាក់ដែរដល់ពេលគេមើលទៅគេសួរយើងមកប្រហែលដងហ្នឹងថាជាលើកទី1របស់ខ្ញុំហើយខ្ញុំមិនដែលបានមកប្រទេសថៃទេហើយខ្ញុំមកទីនេះគឺមកធូរហើយខ្ញុំមកស្នាក់នៅជាមួយនឹង my friend របស់ខ្ញុំនៅrandom ណាគេត្រូវការទីតាំងត្រូវការអីចឹងទៅហើយបើខ្ញុំមិនដែលដឹងថៃដែរមកទៅណាហងហើយខ្ញុំធ្វើមិនខ្មិចដំបងគេបារម្ភដល់ពេលគេឃើញគេឆែក passport អីទៅវាអត់មានណាអញ្ចឹងក៏គេអត់បារម្ភទៅគេគិតថាយើងមិនមកបង្កបញ្ហាគេទេអញ្ចឹងអញ្ចឹងក៏គេជួយអន្តរាគមយើងខ្វាច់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 រហូតដល់ពេលពួកចិនគេចុះមកចុះយន្តហោះមកនៅពេញតពេញដីនៅប្រទេសថៃហ្នឹងចិនមកខ្ញុំប្រាប់យន្តហោះភាគច្រើនដឹកសត្វចិនហើយគេចិនទាំងអស់ហ្នឹងមិនមែនមកដើម្បីមកសម្ដៅមកថៃទេគឺបានម្ដីថាចុះនៅថៃហើយចូលទៅកម្ពុជាហើយសត្វចិនជិតចឹងរហូតដល់ពេលធម្មតាយើងប្រឡងជួយនៅក្នុងការ scan ដៃគឺយើងមានម្ដងជុំដល់ម្នាក់ដល់ពេលខ្ញុំម្នាក់ដល់ពេលវាងខ្ញុំវាស្ទះយូរវាលអ៊ូលទាំវាសន្លក់យើងមិនអ្នកមន្ត្រីតាវេះណាគឺពួកអាចជនជាតិចិនហ្នឹងខឹងយើងលអ៊ូនិយាយខ្ញុំវាលវ៉ៅវ៉ៅពេញហ្នឹងហើយសន្លក់ខ្ញុំសន្លក់អីចឹងណាប៉ុន្តែពួកមន្ត្រីគេនោះគេដឹងគេអត់ទៅយូរគេអត់ទៅគោរពចិនទេព្រោះអីគេដឹងចរិតនិស្ស័យរបស់ចិនណាអញ្ចឹងគេក៏ខ្វះខ្វែងជាមួយយើងក៏មោទនភាពមួយក្នុងនាមថាដែលគេឲ្យតម្លៃយើងដែរជាជាងឲ្យតម្លៃចិនខ្ញុំសប្បាយចិត្តផងនោះដែរហើយបានត្រួសត្រាយចាញ់មកផាត់បានបងប្រុសខិនជំរឿនប្រធានយុវជនរាជធានីភ្នំពេញណាដែលមានកូនប្រុសពីការអន្តយោក៏គុណនឹងទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាគាត់នៅឃើញហ្នឹងក៏សប្បាយចិត្តជួបជុំគ្នានឹងមានអារម្មណ៍ថាអូយមានអារម្មណ៍ថារំភើបចិត្តមកជួបជុំគ្នាច្រើននៅទីនេះជួបម៉ាក់ធွာដែលគាត់ធ្វើការងារសតនកម្មតកម្មណាតបតកត់អត់ចេញមុខមែនតែសតនៈដែលតស៊ូខ្លាំងខ្លាំងណាសុខចិត្តទាំងឈឺទាំងជានាំគ្នាមកជុំគ្នានៅនេះដើម្បីត្រៀមខ្លួនថ្ងៃទី9គាត់គិតថាបើសិនជាគាត់ជាប់គុកគាត់មានឱកាសចូលរួមទេអញ្ចឹងគាត់សុខចិត្តចំណាយថាឲ្យផ្ដល់ទីសុវត្ថិភាពទៅដើម្បីដល់ថ្ងៃដើម្បីមានខ្លួនទៅចូលរួមទាំងអស់គ្នាដើម្បីអមលោកប្រធានសមាជិកព្រោះក្តីស្រឡាញ់របស់ពួកគាត់លើលោកប្រធានសមាជិកមិនខុសពីខ្ញុំមិនខុសពីបងប្អូនប្រជាខ្មែរទេយើងទាំងអស់គ្នាចូលរួមទី1យើងសារលោកធានសមាសីដោយសារលោកធានសមាសីគឺជាអ្នកស្នេហាជាតិពិតប្រាកដទី2គឺយើងមិនត្រូវការឲ្យប្រទេសកម្ពុជារបស់យើងត្រូវស្លាប់នៅក្នុងរយៈពេលដ៏ខ្លីនេះទេទី3គឺយើងត្រូវការអីត្រូវការដង្ហើមនេះនេះរាល់ថ្ងៃយើងពិបាកដកដង្ហើមនេះទៅតែនេះគេខ្លោះមើលទៅតែនោះគេសង្កេតមើលទៅនេះគេតាមដានតើអារម្មណ៍មួយនេះគឺស្មើនឹងអារម្មណ៍ដែលថប់ដង្ហើមឬក៏អត់នេះនេះអញ្ចឹងហើយយើងកំរោះនៅដោយថប់ដង្ហើមបែបនេះអញ្ចឹងយើងត្រូវប្រឹងរើចេញពីការដែលលំបាកបែបនេះដើម្បីឲ្យមានអុកស៊ីសែនដល់ល្អលក្ខណៈហៅថាធម្មជាតិ original ឲ្យយើងដកដង្ហើមឲ្យស្រួលដេញចិត្តពលចេញពីក្នុងខ្លួនឲ្យសួតឲ្យបេះដូងយើងមានដំណើរការល្អមន្ត្រីយ៉ាងណាដែរឲ្យបងទៅដល់ថៃសុខសប្បាយអរគុណច្រើនអូនញាតិជិតហែងជីវិតថ្មីខ្ញុំគ្មានក្រុមគ្មានបតិកមានចលនាស្អីទី4ឆ្នាំមកនេះខ្ញុំលះបងដោយតែអូនមានបងណែនតើមែនទេជឿនអេវិតវិតបងនៅណាបងនៅថៃអូនមានសុខហេងអឡវណ្ដាពូចាក់ខ្លៃការតបៃប្រៃអគិនសងថៃអជាឡាប៉កងមកពីបងចូលចិត្តហើចូលចិត្តហើហើអរគុណចាឡប៉ុន្តែពេលដែលយើងមកដល់ទីនេះពេលយើងដើរទៅមានអារម្មណ៍ថាសบายចិត្តហេតុអីខ្ញុំមិនមានខ្ញុំមិនមែនជាអ្នកទទួលបេសកជនពិសេសអីទេណាមិនមែនខ្ញុំជាបេសកជនពិសេសទទួលចុះធ្វើការងារដើម្បីពង្រឹងបុគ្គលិកអីអត់ទេនោះអត់ទេអរគុណសម្អាតទៅតែបងចាស់ Sunday មានអរគុណសំទូបងបងទាំងអស់គ្នាដែលអសលំទបានមកមន្តីឡងអរគុណសង្ឃាជាជំនួយអ្នកគ្រូរ៉ូណាល់ដូបងអស់ខ្លាំងដាក់
បើកាស់មួយកំប៉ុងទៅអរគុណអូខេតែប៉ុណ្ណាបរិសមានចំណាងត្រៀមឲ្យបងអរគុណកូនខ្មែរស្គាល់ជាតិដាំដាំសុស្ដីបងសុខសប្បាយទេបងស្រីសាមេស៊ីប៉ូឡូតាតាអធារលឹមសំណាងចំណាងចែតែពួកអាមន្ត្រីក្របលពៅវាយកលុយតាមជាយដែនខ្លះហើយមើលទៅមិនអីទេណាចាំមើលតិចទៀតគេនឹងអន្តរាគមហើយគាត់ក៏មកស្គាល់ជាតិបានជំរាបសួរបងស្រីអរគុណច្រើនអូនបងរឿងខៃសុស្ដីបងស្រីមកអត់កំរប់អូនធ្វើដំណើរសុខសប្បាយទេតាមផ្លូវថ្ងៃនេះយើងបានជួបគ្នាម្ដងទៀតហើយអរគុណបងសុខអរគុណអ្នកទាំងអស់គ្នាគេសំអាតត្រង់ត្រូវបងអរគុណបងជីវណ្ណជីវណ្ណមីនីនៅឯណាណបងនៅប្រទេសថៃណាទីស្រីមើលថៃសុខភាពផងណាអូនចាអរគុណច្រើនបងស្រីបងអូនគំចឹងដែរណាបងក៏ថាពេលឡាយហើយមួយទឹកបានមកសបក់ឲ្យចង់ឲ្យក្មួយឲ្យក្មួយស្រីជួយកោះខ្យល់ឲ្យបន្តិចតែគឺដល់ណាហើយដល់ប្រទេសថៃដល់តាំងប្រយុទ្ធមិញម្លេះសូមបងចាបេលរៀងហេឡូចាសុស្ដីអូខេសុចាសុស្ដីបងស្រីសុខភាពល្អអរគុណបងដល់ម្ដីជាស្រុកកំណើតមីងមកដល់ថៃហើយមែនមកដល់ហើយសុខកសាបងសុខាមកឆែតអូខេចៃភាពចៃបើបានឃើញមុខបងសែនសប្បាយចិត្តសែនសប្បាយហើយចាអូខេហើយយានអង្គចំមកខ្ញុំមកខ្ញុំនៅឈុនបរីអូបងអត់ដឹងថាឈុនបរីឬក៏ឈុនបរីអីនៅតាណាទេនេះនឹងគឺអត់ស្គាល់ចាំមើលប្រហែលជាអាចទៅជួបបងប្អូនដែរព្រោះខ្ញុំគិតថាខ្ញុំមិនមែនខ្ញុំជាបេសកជនពិសេសទទួលបន្ទុកអីទេណាគាត់នៅចង់ទៅជួបបងប្អូនដែរបងប្អូនទាំងអស់គ្នាភ័យច្រើននៅប្រទេសថៃនឹងក៏ friend របស់ខ្ញុំច្រើនដែរមែនទេអញ្ចឹងខ្ញុំអាចទៅជួបស្គាល់បងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាដើម្បីឲ្យបងប្អូនដឹងថាខ្ញុំអត់បានកុហកអ្នកទាំងអស់គ្នាទេណាខ្ញុំនឹងទៅជាមួយនឹងបងប្អូនពេលដែលយើងត្រូវទៅថ្ងៃទី9នេះអញ្ចឹងបងប្អូនមិនមែនឯកោទេណាហើយបងប្អូនកុំចាំថាខ្ញុំទៅអត់មានរចនាសម្ព័ន្ធជាមួយសង្គមជាតិខ្ញុំអត់មានរចនាសម្ព័ន្ធជាមួយក្រុមបងប្អូនដែលជាពលករពលការនេះដែលគ្រប់គ្រងដោយលោករដ្ឋបណ្ឌិតស្មីលីយើងទាំងអស់គ្នាក្រុមតែមួយគឺក្រុមអីហ៎ក្រុមអ្នកតស៊ូដើម្បីជាតិដើម្បីគ្រួសារខ្មែរក្រុមតែមួយរបស់យើងគឺឈាមខ្មែរតែមួយមែនទេអញ្ចឹងយើងកុំចាំថាអូយើងអត់មានក្រុមអញ្ចឹងអត់មានបាក់មានពួកអីគេអញ្ចឹងយើងពិបាកចូលរួមគេណូអ្នកណាថាអត់មានក្រុមអត់មានបាក់មានពួកពិបាកចូលរួមជាមួយខ្ញុំហ៎អូខេណាចូលរួមជាមួយខ្ញុំបានណៃខ្ញុំមិនមែនកណបាក់ថ្មីទេណាកុំច្រឡំក្នុងនាមបងប្អូនថាខ្ញុំមិនដឹងទៅតេតងទៅតាមអ្នកណាតែតាមនរណីព្រោះខ្ញុំដើរថ្ងៃហ្នឹងខ្ញុំបានជួបបងប្អូននោះច្រើនមួយចំនួនដែលគាត់ជាអ្នកលក់ដូរជាបុគ្គលិកហាងបុគ្គលិកម៉លអីគេហ្នឹងគាត់ជាខ្មែរដែលយើងសួរនាំគាត់ទៅក្នុងនាមបានន័យថាគាត់ទាំងអស់គ្នានឹងអត់មានរចនាសម្ព័ន្ធទេណាគាត់ដឹងថាថ្ងៃ9ហ្នឹងគឺកក្រើកហើយប៉ុន្តែគាត់គិតថាគាត់ចង់ចូលរួមតែដោយអត់មានដឹងថាប្រព័ន្ធធនធានគាត់ធ្វើធនធានទៅអ្នកណាអញ្ចឹងខ្ញុំគិតថាពេលវេលាសល់រយៈពេលប៉ុន្មានថ្ងៃហ្នឹងខ្ញុំនឹងដើរជួបបងប្អូននៅក្នុងប្រទេសថៃនឹងខ្លះខ្លះតែមិនមែនអូដូចខ្ញុំប្រាប់ចឹងហ្នឹងមិនមែនអ្នកដឹកនាំទេណាដើរលេងឲ្យស្គាល់ប្រទេសគេផងហើយនឹងគាត់ណាសួរចង់ដឹងថាតើមនសិការនៅបេះដូងអ្នកទាំងអស់គ្នាគិតអីខ្លះក្នុងនាមយើងជាខ្មែរដូចគ្នាតើអ្នកទាំងអស់គ្នាបានដឹងដូចខ្ញុំដឹងដូចអ្នកទាំងអស់គ្នាត្រូវគិតថាម៉េចអីអត់អញ្ចឹងប៉ុន្តែក្នុងដែលខ្ញុំដើរប្រហែលមួយថ្ងៃនេះក្នុងចំណោម10នាក់គឺ8នាក់ហើយដែលបេះដូងដូចយើងទាំងអស់គ្នាអញ្ចឹងមានភាគតិចទេដែលគាត់អត់ទាន់យល់ឃើញនៅអ្វីដែលហៅថាការសម្រេចចិត្តខ្ពស់អញ្ចឹងការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាមិនមែនថានៅលើខ្ញុំទេហើយខ្ញុំក៏បើគាត់ថាខ្ញុំមិនអាចទៅបានទេកាលណាខ្ញុំអត់ធ្វើការងារកូនខ្ញុំប្តីខ្ញុំអត់មានបាយស៊ីទេអញ្ចឹងខ្ញុំមិនដឹងទេអញ្ចឹងខ្ញុំមិនមែនទៅទេអត់ទេហើយត្រូវទៅសម្រេចយ៉ាងណាហើយត្រូវទៅទៅក្នុងនាមជាខ្មែរខ្ញុំអត់បានថាអញ្ចឹងទេខ្ញុំផ្ដល់តម្លៃនឹងការសម្រេចចិត្តរបស់គាត់ព្រោះការធ្វើដោយពេញចិត្តទើបជាកម្លាំងពិតប្រាកដទើបជាភាពរងមមពិតប្រាកដអាការដែលធ្វើដោយការបង្ខំមិនមែនជារឿងដែលលក្ខណៈមួយហៅថាមិនមែនជាភាពរងមមទេខ្ញុំអត់ត្រូវការឯណាស៊ីម៉ៃអរគុណសុខសៅសុខសบายបងស្រីចាស់សុខសบายហើយជន់អង្គជុំខ្ញុំព្រមហើយអូខេកាលខ្ញុំស្រៀងចាប់គេនៅក្មួយចាំស្អែកទៀតក៏បានអរគុណច្រើនអ្នកមីងហ្នឹងឯងតែប៉ុណ្្នឹងតែក្មួយសូមអញ្ជើញមតិប៉ុណ្្នឹងដើម្បីឲ្យអ្នកមីងឃើញមុខថាក្មួយវាឡាយអត់អាស្រីមាត់អត់កម្រវាឡាយអត់មើលបាត់មុខវាកុំឲ្យណឹកមិនមែនតាណាសេម៉ាអូខេគូអឺនឹងវ៉ាន់មីនីអរគុណស្រីនីណឹកណាបងអរគុណអូនគេសំអាតវាអឺហេឡូអឺ
កូនអ្នកឆ្លងដែនបេះដូងកូនខ្មែរនៅថៃបើកហើយបងស្រីនៅចាំតែពេលទេអូខេបងស្រីមិនយប់ម៉េចសង្ស័យចូលហាងនឹងថ្ងៃនេះដើរច្រើនដែរបងមែនដូចជារឿងហាងរឿងហោញនេះដូចជាមិនមានសំខាន់នៅនេះណាដូចខ្ញុំប្រាប់អញ្ចឹងមហូបនៅប្រទេសគេប្រទេសថៃនេះវាចរៀងនឹងខ្មែរដល់កលេចទៅណាក៏ឆ្ងាញ់ដែរប៉ុន្តែគ្រាន់វាអត់មានពោះដាក់អាមហូបតាមផ្លូវនឹងគ្រាន់កលេចខ្វាច់ទៅសង្ឃស្រក់ទាំងមាត់ទាំងអស់មកពួកវាសែមនៅកម្ពុជាទៅបើជុនបើជុំវាស្នាមផ្សងណាស់អរគុណអគ្រិនយ៉ាសុស្ដីមកស្រីអូខេចន្ទីទឹកឋានៈស៊ូស៊ូអូខេសកសំណាស់ដាក់ខ្ញុំទេចាសសូមបងនៅមានទេពសាយហើយលក្ខណៈ how are you ចាសសុកនៅមានអរគុណច្រើនបងស្រីមុំជារីអរគុណបងដែលបានអានសារនេះអរគុណដូចគ្នាដែរអូនដែលបានចូលរួមជាមួយបងណាសិនប្រសាទអាចស្ទេអូនដាំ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 ផាតអរគុណពីសម្អាតបងណាអញ្ចឹងបើសិនជាយកបងទៅដាក់នៅលើស្ពានបងដឹងតែនៅលើស្ពានហ្នឹងហើយបើនៅហ្វីលីពីនអូខេមិនមែនជំនឿហ្វីលីពីនទេតែ2ឆ្នាំវាល្មមឆ្នាំណាស់ហើយប៉ុន្តែបើនៅថៃនេះគឺសើមមិនទុកកូនអ្នកចង់ដែរកូនខ្មែរទាំងអស់គ្នារួមរួមគ្នាណាបងប្អូនខ្មែរដើម្បីជាជាងអរគុណសុខសាយល្អណាស់បងស្រីអរគុណបងសុខសម្អាតជាងស្រីអូខេអសកសំអាតអសកសំអូខេជាស្រីអរគុណសុខអូខេខុនសុផាន់ណារ៉ានអរគុណចំរានបងចំរានសុស្ដីបងអសជាស្រីជាស៊ីនខេង9សុសុអរគុណសុសុបានដូចខ្ញុំប្រាប់អញ្ចឹងរាងកាយគឺជាលក្ខណៈហៅថាត្រូវត្រង់ជីវិតប៉ុន្តែចិត្តគឺជាភាពរឹងមាំរបស់យើងមែនទេបើកាលណារាងកាយទន់ជ្រាយហើយចិត្តយើងទន់ជ្រាយទៀតគឺយើងធ្វើអត់កើតទេតែបើរាងកាយយើងរៀងទន់ជ្រាយតែចិត្តយើងរឹងមាំអាចទៅមុខបានតទៅទៀតអូខេសំខាន់ធំលើចិត្តអញ្ចឹងការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាគឺជាអាវុធសម្រាប់ឲ្យអ្នកទាំងអស់គ្នាស្គាល់ថាខ្លួនឯងហ្នឹងមានការសម្រេចចិត្តដោយភាពពេញចិត្តខ្លួនឯងពិតប្រាកដខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាសម្រេចចិត្តត្រូវនៅថ្ងៃទី9ខែកក្កដា2019ខាងមុខនេះអូខេព្រោះអ្នកទាំងអស់គ្នាក៏ជាខ្មែរអញ្ចឹងបេះដូងអ្នកទាំងអស់គ្នាមេត្តាការអ្នកទាំងអស់គ្នាណាឆន្ទៈរបស់អ្នកទាំងអស់គ្នាមិនខុសពីខ្ញុំទេមែនអត់អូខេជួបគ្នាថ្ងៃស្អែកទៀតណាព្រោះថ្ងៃនេះសូមប៉ុណ្្នឹងចោះកុំអោយអ្នកទាំងអស់គ្នាណាក់ខ្ញុំណាក់អ្នកទាំងអស់គ្នាណាស់ណាក់មែនណាអរគុណកូនងាកឆ្លងណាអូខេអរគុណជឿអាចជឿសារៈសុស្ដីបងជឿសម្អាតត្រឹមត្រូវបងអូនដាំដាំសុស្ដីបងស្រីសុខសប្បាយជាទេបងស្រីសុខអូខេបងនិយាយតើសូមឃើញថាបងជាមនុស្សនិយាយពិតធ្វើពិតអរគុណអូនអរគុណណាស់ណាទឹកប៉ុនអណាសុសុអូខេអានៅរលកៃសុស្ដីមកលក្ខណៈចាសុស្ដីអូនមកអូខេមកមើលថាសុខបងបងមកដល់ថៃនៅដល់តាំងពីយប់មិញមែនអូនណាបើអញ្ចឹងអូខេអានោមចិត្តាជាឡានប៉ះកង់ឃើញបងបានសុខសប្បាយអញ្ចឹងខ្ញុំក៏មានអារម្មណ៍រំភើបដែរហើយបងក៏អរគុណអូនដែរហើយបងឃើញអូនបាត់រយៈហ្នឹងមកឆ្ងល់ក្រោយនោះអូនឈឺអីចឹងណាបងឆ្ងល់ដែរតែបងសុំទោសដែលអត់បានឆាតជួយនាំអូនដែរណាជាឡានប៉ះកង់ថាមីសិនហេឡូយើងអ៊ីនតែអញ្ចឹងចាំដំណើរពីស្រីពៅជាងចាំផ្លូវម៉ែទៀតហើយទៅចាំបាច់ចាំនៅថ្នាក់នឹងបងហេខ្ញុំគ្មានបានទិញស្ករគ្រាប់ទិញអីផ្ញើអីណាអេបើចាំម៉ែបានកោគ្រាប់មែនទេបានស្ករគ្រាប់បាននំបានអីជន្ការទៅឲ្យតលឺម៉ែទៅផ្សារត្រឡប់មកវិញអញ្ចឹងអូយមិនបានអីឲ្យតម៉ែមានផ្ញើអីតែបន្តិចនឹងក៏អស់ចិត្តដែររត់ចាំទទួលម៉ែខ្ញុំហេមានបានអីផ្ញើបងឯងមានមកសុំពីពួកបងឯងវិញមែនទេនេះវិញដល់ប្រតិតអខេភិរិយាសនាអរគុណបងបងទាំងអស់គ្នាដែរណានៅទីកៅអូនមុំរឿងអីបងអូដូចជាមានរឿងអីទេអូនណាគាត់នៅពីនេះពីនោះបន្តិចព្រោះថ្ងៃហ្នឹងគាត់ថាខាន live យប់មិញថ្ងៃហើយកុំឲ្យថ្ងៃហ្នឹងតាមមកដល់ប្រទេសនេះហើយអ្នកទាំងអស់គ្នាអាចបានដឹងថាតើសុខភាពរបស់ខ្ញុំវាយ៉ាងម៉េចដែរអញ្ចឹងឲ្យអ្នកទាំងអស់គ្នាដឹងពីសុខទុក្ខរបស់ខ្ញុំទៅឲ្យអ្នកទាំងអស់គ្នាបានដឹងថាខ្ញុំសុខភាពហើយអូខេតាមនៅរឿងអរគុណសាវិនហូស្ទេសាប់យ៉ាងស្អីអរគុណ
Saudara atau mission, hello sister, I miss you. Okay, Pak Din, okay. Ningen, sister, pun trai dah kai nai, dah hai, okay. Mesti sama, banyak sister pun trai sok sama aja, deh sok bang. Nah, hai kak song cuma dia beli ni tengah kai nai nah, bro, chang sama. Chúc nên hai sai cha, okay. Kim sama an kemun deh, aku pun nang sana. Sau một bữa ăn mặc đồ phải tết thái hà chuyên phơ sạch sạch bài mong từ một đồ phải tết chụp mình bị bòi bài đài ốc con chỉ vấn nẹ sai sẽ đầy bằng sai ốc con dân ăn khẩu chôm rô sạch ơn yên sạch hình thiêu chập chan sẽ đầy chập ơn chập bằng hình xăm là rươn sạch thị kê kê xong kết sát dân tài mùi ok non mọc ốc con tất à phần nã trầm trai ngoài miền bay tập nghệ riết trầm trai sầm đầy bọn ốc con ôn à đa vị cay sốt đầy mùi say sốt sờ bài mùi ốc con này mình ốc con được kia mà trên này để dưới trai nã ốc con ok à sa rì thanh chùa sốt đầy ôn sát ốc con ok nên mà bắt mốc bằng màn ngày hai con trai mình khuyên lại ố tâm chụp mình tả tâm mắt là sáng mình ta ngày nay lại dùng tí giải sao của mọi người nó bị bật lòng nữa ok rạ sự thiê hồi phụ nè mình đã lên đi cho hello hello ví dụ chị phụ có mùi là cái nợ cơ nè mình ui hãy có con nè cho chê đấy nè ok mong mày dùm lòn lên đi cho hào ai dù được yên có mùi là cái nè mùi này dì bình bình luôn tích tôi cho nên mình vừa mùi chẳng ai nhận mặt nên thật mùi bạn áo tên nên phát biệt hai chẳng á hồi ngay mình mùi bị ở khả lạng lại phục bố làm hỏng ai hỏng á chẳng mùi xong lại tập bằng nắng thế chăm chạy nhầm dù chụp nghề mà đồng tiền ngay sẽ phải hai chân mình đưa tràn phủ ngay nít đàn tôi chụp bóng bốn dương sẽ trầy xong phủ chết cho tràn nên á đại quạt không trăng tôi xuống tổng ác nè nhạc là nên mình tràn thiệt chẳng á chẳng chụp ở toàn ở hề hay cho lắm không cho lắm thật nhầm tới chụp nâng ếch nhầm nâng bây giờ cả chuẩn bị xe từ tùa phía là cách bị chạm được nổ mấy nô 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 nhầm tâm tay chia nút xa mạnh chia lại cái nào mà hãy tất chất giả lãnh nông niêm dương chỉ không cả nghe chỉ mà hãng cứ xa khám ai đã em mình đã xa được cái này tập nó anh khi nhầm mặt bàn thả ơ đầm nàng ở khi nhầm cư chứ thật nặng nông bây giờ cả chuẩn này ơi xong mình đã tùa cho thế nè ok hãy thú chấp chắn là thay phim bằng nhầm này phải anh phía mà chạp ơn xong nặng nặng chẳng hay bọn dù hay nào mà chạp bọn khổ chà sẽ nơi thay tên lì ô mùi ở chá ơn à ôn tục cáp đi khuôn tôi chỉ tên lì ô bọn rà tàn là đánh trị ok bọn năng chắc nè em tụng ác nìa năng khai rà tàn là xuất đầy bọn xây nạp xuất đầy ôn xong lành bọn chìm tập hôn cá lẹ cá lạ tới sẵn đi dương trời tài hiền đẹp bóng nơi phiệp khát bong tới về liền là thảo ý ca mùi chùm nôn thầm hai tay dương trời kết ở về chứ ngay tới là nạc cốt xâm lạc con trai dương lục nghi ốc con đang khai xuất đầy mùi chá xuất đầy bộ đơn khai bóng mơ tới thiệp khóc nghe ca đẹp ôn đuôn là vật tế Philippines chụp đôi chị ốc cầm lắng nà rưu mùi bộ ôn bàn kênh cục quán mùi bộ ôn bàn bàn trời bàn kệ cục quán mẹn buộc mà đo chúng tới dùng chụp cho đời chúng tới hơi được vội đai vội nẹt tổng ngọc nên sụp tục ấy chẳng đai nó hơi năm mươi gì luôn mà bị trong sao vậy đây cầm lắng sao mình tin chắc ở đây tin tin nó một tạc hát cọc tròn tích yên hơi sai mình cầm lắng như thế chưa du đi chưa du thôi nha ta chưa du bây à chừng như nó bia sụp quạt chuyển thẳng chẳng chưa tin tin bằng này đầm bệnh đau mới sọc kê phụ ở đài ban mà sọc kê hó nhá từ trên trên thank you my idol ốc con bóng xoay thì mình đã đại bà rộng bịp ôn ốc con bóng bóng lục bụng nhạc mình được ốc nghe đại chạm màu nội ca bà rộng nơi sụp tục nơi sụp tập hiệp tương lai là bóng xoay mọt ốc con rộp ốc con thông thông ốc con ốc bị bệnh đông trên bó anh nhạc tổng ốc nghe mình sụp hiệp lo mẹ dụ bèn chúc chay từng ốc nghe ốc con chung liếp liếp ok bóng nằm chị ta đau hai bóng con sợ sơn để sơ rất là cái cơ con sợ xa mà hắn chạy bà hôn xanh trong chắp mình cục đặt mà nó chạy nào con chuyện còn không ai nhẹ mơ chế kế mình bạch mới thế thân đúng hết ra ok nên sợ phía kinh sáng thay ở con bóng rừng đi krim bóng mấy chùm lôn ở con này tặng lạc mấy hình thông xe miền mai ở xì ớt hôn xe hay là nó kêu chùm xe lại tiện là bóng ok xe bóng hai tiện ở con trang
បងអនសែងអាចាំបងរកលុយទុកឲ្យចាយអរគុណតតណាគឺសុស្ដីកូនអ្នកស្រីអាចនិយាយគាត់ណាយស្វិចអរគុណបងអរគុណអ្នកស្រីត្រូវតស៊ូទាំងអស់គ្នាបងមកអរគុណអូនណាអ៊ីនសុខហេងគឹមសុខាយអាថនបើម៉ាក់ណាវេស្នាក់នៅម្ដុំណាត់ដែរបងបើនិយាយពីទីតាំងគឺសេរ៉ូបងមន់ហេតុអីទេដូចខ្ញុំ5អញ្ចឹងលើកទី1របស់ខ្ញុំនៅប្រទេសថៃអញ្ចឹងខ្ញុំមិនដឹងណាណាឆ្វេងណាស្ដាំណាលិចណាកើតទេតែបើដូចនិយាយនោះគេហៅថាដូចដូចគោពាក់ប៉ោតអញ្ចឹងណាអើគោពាក់ប៉ោតមិនស្គាល់ពីតំបន់អីអត់ដឹងទេតែបានបងប្អូនយើងនៅនេះទៅណាចង់ទៅណាគេជួនផ្លិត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 មិនដឹងដូចគ្នាសុផាតសុផាតអរគុណហេនសុខៃដល់ណាហើយអូនដល់ថៃហើយបងពីណារ៉ាត់គុណរតនាជម្រាបសួរស្រីអរគុណសូមអរពីសំណាងល្អអរគុណកំឡាគឹមជាអរគុណអូខេយិនណារ៉ាត់អរគុណសារ៉ាត់គ្រួចសួស្ដីបងស្រីសុខសប្បាយជាឬទេបងស្រីសុខបងអរគុណអូខេនិយាយពីហៅ here see គួយចាអរគុណអ្នកមីងពូនុកកំពតមកដល់ប្រទេសថៃចម្លែកអត់ចែដូចជាមិនអីទេណាអត់មានអីចម្លែកហងមានអារម្មណ៍ថាដូចសុបាយចិត្តច្រើនបងហងបងហងសែងកំឡាំងខ្សោយអីធ្វើមិនអីគេបងអូឡាយបានមែនហ៎របស់បានអឺមានកាមេរ៉ាអរគុណចន្ទរមសនិកាសំឡេងល្អណាបងស្រីចាអរគុណបងអរសាដែនបងនៅទីណានៅប្រទេសថៃអូខេដែនទីលេឆាអរគុណណៃអឺ beautiful ក្មួយលក្ខិណា get us some sleep make for bitter okay ចាអូខេអូខេអង្គណៃ sister អង្គឡាអរគុណឡងអរគុណជំរាបអរគុណរសាដែនអរគុណបងសក់លេបអូចអរពីសាំអឺបងហួរ sister